ភាគទី78យើងឃើញថាពិធីរៀបអាពាហ៍ពិពាហ៍ព្រះនាងចារីរាជទាំង500អង្គនិងព្រះនាងនេះបានបញ្ចប់សពគ្រប់ហើយនគរបាលភ្នំព្រះកែវបុរីបានបន្ថែមសមាជិកនគរថ្មីចំនួន501អង្គបន្ថែមទៀតថ្ងៃនេះគឺជាថ្ងៃពិសេសគឺជាថ្ងៃដែលសាវកទាំងអស់និងព្រះមហាក្សត្របើកអង្គប្រជុំដំបូងសវនាការបើកអង្គប្រជុំដំបូងរបស់ស្ដេចព្រះថោងបានដំណើរការដូចតទៅព្រះកៅរាជនិងព្រះថោងគង់នៅលើបល្ល័ង្កខ្ពស់ជាងគេទ្រង់បានទតមើលសាវកទាំង1000អង្គដែលនៅអមសងខាងហូហែតាមឋានៈមេដាត្រៃភពនិងបិតាត្រៃភពសូមក្រាបថ្វាយបង្គំព្រះមហាក្សត្រព្រះមហាក្សត្រីឬក៏ព្រះថោងញញឹមរួចមានព្រះបន្ទូលថាល្អហើយនគរដែលសាងឡើងដោយស្ត្រីផ្ទាល់អស់រយៈពេលជាង1000ឆ្នាំហើយពិតជាអស្ចារ្យណាស់ស្ត្រីជាព្រះជាមាសជាពេជ្រជាអ្នកផ្ដល់សិរីសួស្តីដល់នគរពិតប្រាកដមែនមហារាជនឹងបញ្ញត្តិច្បាប់មួយក្នុងនគរមុនគេបង្អស់ថារាល់កាលៈទេសៈណាក៏ដោយត្រូវយកស្ត្រីជាធំតើអ្នកប្រាជ្ញបណ្ឌិតសាវកបាព្រំទាំង500យល់យ៉ាងណាដែរទូលព្រះបង្គំយល់ស្របតាមច្បាប់មួយនេះក្រាបទូលទឹកដីនេះជាទឹកដីអច្ឆរិយៈដែលមានព្រះនាងគ្រប់គ្រងអស់រយៈពេល1000ឆ្នាំហើយតែនៅតែអង្គអាចស្អាតស្អំគួរជាទីគោរពក្រៃលែងក្រាបទូលជំនាន់ក្រោយបានព្រះនាងជាមេដាជាមោទនភាពជាតិណាស់ក្រាបទូលដូចនេះការការពារស្ត្រីត្រូវប្រព្រឹត្តឡើងឲ្យដូចជាព្រះក្រាបទូលអូទូលបង្គំទាំងអស់ក៏យល់ដូច្នោះដែរក្រាបទូលល្អហើយបាព្រហ្មរាជទាំងអស់ច្បាប់នេះមានប្រសិទ្ធភាពចាប់ពីថ្ងៃនេះតទៅទទួលបញ្ជាក្រាបទូលច្បាប់នេះចេញជាផ្លូវការឲ្យបងប្អូននគរយើងដំបងដូនតាយើងមិនភ្លេចឡើយគុណស្ត្រីព្រះនាងជ័យក្សត្រីទី1ឬជ័យវរ្ម័នទី1បន្តរាយការណ៍ថាបបិទ្ធព្រះមហាក្សត្រនិងព្រះមហាក្សត្រីសមុទ្រតាមព្រំដែនចេះតែបន្តរែងសណ្ដោទៅជាដីហើយព្រះថោងទ្រង់មានព្រះបន្ទូលតបថាល្អណាស់ព្រះនាងជ័យក្សត្រីសមុទ្ររែងដល់ណាចូលបន្តដល់ទងជ័យនាគតំណាងនគរដល់នោះចុះព្រោះនគរយើងនឹងអាចពង្រីកព្រំដែននគរធំជាងនេះពេលដែលសមុទ្រសណ្ដោជាដីហើយនោះទទួលបញ្ជាព្រះនាងជ័យក្សត្រីទី2ឬជ័យវរ្ម័នទី2បានទូលថាបបិទ្ធព្រះមហាក្សត្រប្រជាជនមកពីគ្រប់ទិសទីលើពិភពលោកតែងតែមកគាល់ព្រះពុទ្ធទី3យាងព្រះពុទ្ធទី3ទេសនាព្រះធម៌ខ្ញុំម្ចាស់មានយោបល់មួយដើម្បីការពារសុវត្ថិភាពព្រះពុទ្ធទី3ខ្ញុំម្ចាស់ចង់ឲ្យមានការយាមកាមតាំងតែងរាល់ពេលព្រះពុទ្ធទី3ចេញធ្វើធម៌ទេសនាម្ដងព្រះពរត្រឹមត្រូវណាស់ព្រះនាងមេតបការការពារព្រះពុទ្ធទី3ជាព្រះមហាក្សត្រីរាជជាគំរូជំនាន់ក្រោយរបស់យើងឲ្យធ្វើតាមផងដែរទទួលបញ្ជាព្រះពរដោយព្រះនាងទាំង7អង្គជាមេតបដូចនេះទូននីតិការពារព្រះទី3មិនអាចធ្វេសប្រហែសបាននោះទេព្រះកៅរាជទ្រង់ទតឃើញម្ចាស់ការរបស់ព្រះថោងក្នុងនាមជាស្ដេចនគរហើយព្រះនាងពិតជាទុកព្រះハរតីនិងព្រះស្វាមីណាស់ព្រះកៅរាជជាព្រះពុទ្ធមានប្រជញ្ញជាង1000ឆ្នាំដែលពិភពលោកទាំងមូលបានស្ដាប់និងគោរពតាមតើនេះបើមិនមែនជានគរព្រះតើជានគរអ្វីពិភពលោកទាំងមូលអើយសូមអ្នកមើលចុះតាំងពីដើមរៀងមកនគរព្រះចែកចាយព្រះធម៌ពីពេញផែនដីគឺដើម្បីតែសន្តិភាពប៉ុណ្ណោះបើអ្នកធ្វើល្អដាក់នគរខ្មែរដែលជានគរព្រះនេះតែបន្តិចនោះក៏ច្បាស់ជាអាចទទួលបានបុណ្យច្រើនណាស់ដែរសារធុរៈយើងឃើញហើយថាបញ្ញត្តិទី1របស់ព្រះកៅដាញ់ឬព្រះថោងនោះគឺឲ្យគ្រប់ស្ត្រីជាធំតែងាកមកមើលបច្ចុប្បន្ននេះទៅមើលគឺវាមិនដូចគ្នានោះទេប៉ុន្តែក្នុងយុគសម័យបច្ចុប្បន្ននេះក៏មានចេញច្បាប់ឲ្យស្ត្រីមានសិទ្ធិស្មើនឹងបុរសផងដែរតែការអនុវត្តវិញមិនបានដូចច្បាប់ដែលបានចែងនោះទេគឺសិទ្ធិមានតែនៅលើក្រដាស់ប៉ុណ្ណោះដូច្នេះធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យការគោរពស្ត្រីជាធំបានវិលមកដូចដើមវិញទៅចម្លើយគឺមានតែការលើកសាសនាព្រះពុទ្ធទី3ប្រកោនិគមនោពោធិសត្វមកគោរពឡើងវិញនោះទេទើបអាចទៅរួចការស្ដារព្រះពុទ្ធស្ត្រីក្នុងយុគសម័យទំនើបសតវត្សទី21នេះគឺពិតជារឿងកំប្លែងចំពោះប្រទេសជាច្រើននិងមនុស្សជាច្រើនជាពិសេសចំពោះមនុស្សប្រុសដែលចូលចិត្តចាត់ទុកស្ត្រីជាល្បែងកំសាន្តចាត់ទុកស្ត្រីជាស្ត្រីបម្រើផ្លូវភេទចាត់ទុកស្ត្រីជាស្ត្រីមេផ្ទះធម្មតាមួយរូបប៉ុណ្ណោះចាត់ទុកស្ត្រីជាស្ត្រីដែលយកមកដើម្បីបំពេញមុខដល់គ្រួសារចាត់ទុកស្ត្រីជាស្ត្រីម្នាក់ដែលយកមកដើម្បីបន្តវង្សត្រកូលចាត់ទុកស្ត្រីជារបស់ទ្រព្យចាត់ទុកស្ត្រីជាប្រហុកមួយក្រឡ
จัดตุกสตรีเจียมนุษย์ได้ดักบรรจุขนมกรมระบอกเกดำใบไอ้มือเคยถาคลุ้นก็รูปสิทธิมนุษย์ปนอให้มาเติมใต้ปนอศาสนามวยจำนวนจัดตุกสตรีจีเมกรัวจัดตุกสตรีจีเมปัญหาจัดตุกสตรีจีมนุษย์เมียนกามตราจัดตุกสตรีจีมนุษย์ได้โปเป็นแต่ดาวกาละบวงดอลโบรอจีดามให้ได้หายเกมันเซอร์อ้อยดำลายสตรีกัวน้องศาสนาแตงนูรุเตสตรีเตอร์บานรัดบันตังกรุบรูปเพียบต่างออกรุบตีกันไหลสตรีเตอร์บานกำหัดได้ประเพณีสตรีเตอร์บานกำหัดได้ศาสนาสตรีเตอร์บานกำหัดได้กรมครัวสาสตรีเตอร์บานกำหัดได้สังคมสตรีเตอร์บานกำหัดได้ฉบับจีดาวหลักตรองจำนวนนี้ห้าจีกายกขอตรองจำนวนนี้ห้าจีกาดาวตัวปีประทอหนึ่งน้อมเนิมหันตรายดอจีวัดสัตว์โลกหนึ่งพิภพโลกนอลปัจจุบันนี้ตามนุษย์ต่างออกการเจนปีประหลาดนามกตาปุกเกการปีเพลย์ระบอบปุกเกหรือตาปุกเกการปีรนจัดระบอบปุกเกหรือตาการเจนปีประหลาดนามกโจรุกนักเติมเมื่อคลุ้นการหมกหายตาบางดอปุกเนหรือการหมกซีสมัยซีพลายเชิงซีใบบานเพลียนตายมาดองตาการหมกแจดาวปล่อยแจรดหรือเมนเกใบบอมถนอมถ่ายโปจังบัดได้นุตาปุกเนใบเนบ่มเปเนบ้านปนมันเมาบ้านปนมันทั้งไงขนมวิจิวัดเจียตีรุดอลกุมารเพียบนุตาเปชุดกัดเนน้ามันบ้านได้ปูนสอจำเมื่อไทยบรรจบถนำตอนเนี้ยเนน้าได้เนกบานเนบ่งเรียนเนจำลึกจิตเนจำสดายประดับดอนเนจำลุงลมเนจำชุดตึกผนัยจำเอาเนนึกไปเนยุ่งจำตุ้มนกบุมรองบำราใบตึกดอนเนรถสมลิบบ่มแปะดอกสมอาดกายเลี้ยงอัดเลี้ยงนมไอเนตั้งปีโตต่อโหดต่อทมดังกระไดนุตามันแมนจิตสตรีเตอหรือไอเจ้าแฮดมาได้บ้านจิตทมดังกระไดหายเรียนบ้านขปุงปูหายคล้ายจิมรูเมนธนักขนมสุกุมหายคล้ายจีเนบุขนมศาสนาหรือการศาสนานามวยหายใบชีกรุบขณีมันบ้านประดอดำไหลดอสตรีตูเตอได้เปรียบโดยจิมมาได้จีบอมสไลได้จีบอนสไลจีมัดสไลโดยนิตกาเนาะนิหายได้เกี่ยหาถาจิตทอระเมลกุลมนุษย์โลกกานาคลิชง่ายปีพิบกัดติญูเชียนตัวโรคทอระเมลกุลหายนุกเกลเลนเมนลักษณะจิมมนุษย์อติดหายเกวงเวงขนมพิบอักระนุกรโหดดอเตอร์บองพลายเนี่ยได้เมนกุลจุปวกล้วนหนังคลุ้นไอไทม์ติดพองรีไอมนุษย์ได้โคจัดเรื่องสนายหาหายได้จัดสำหรับคลุ้นนุกก็ดชนอได้บ่เกนักกุลดอมเมดาเกตายบัดเตจนุกก็เกมันได้จัดสำหรับคลุ้นนุกได้การสำหรับขลุ่นจีบาบงดหาจีบาบอากาศติญูจมพูเมดาเบดาหนุไอศาสนาประกอบในกรมโนโปติสัตเจียประปุติใบเจียจำนวนกันดาในกาบสัมกุมศาสนาประปุติอย่างพร่ำประองหรือเวียงศาสนาดาวประปุติกสวาระประกสปะประสามณโกดอมนังประปุติจงกรอยประเสราเมตรัยอ่อยรู้มันโจขณิบาทบากเมียนศาสนาประปุติเก่าในกรมโนประปุติสตรีทว่าจีบังโกกันดาเทนุตัวเตียงทรายเตอข้างนามวยในศาสนาประพุทธเสงช่วยหรือสดัมนุนักทั่วอเมนพิษลุมเอียงกาหลังหายไว้เตยรลมปะใบออจีมันขานลอยการตั้งสตรีในขนมโลกจีเมดาการเลิกสตรีจีเปรียขนมศาสนาประกอบในกรมโนโปติสัตจีเรื่องขานมันบารู้การเคารพศาสนาประพุทธสตรีจีจำนวนจับดามในการดังกลหายทอนในการดังกลโนหายจีจำนวนจับดามในการตราดังทอในการดังกลนูหายน้อมในสิ่งใดศพทอในการดังกลนูหายน้อมในการสร้างอำเภอกุศลแก่งพุ่งในขนมโลกพระพุทธองค์กรุพระองค์ตรัสดังเติบบานก็ได้ซาทอดังกลเมดาไปได้จิตถมเติบเชียนดอลการสำรัตรัสดังนุบานเนน้าเมนทอดังกลในขนมคล้วนเนนูหายจีมรุได้ดังสำรัตจกใจเปิดประกอบมันแม่นเมียนลอยเมียนลานเมียนจุ่มแดดดังเมียนมกดำนายเมียนเกติจูรบทาจิจกใจหนุเตรู้ระบอบแต่งนุใจมกปีเรียนบ้านมกปีเรติตากรุบคณีสตการมกสระคุกบาเตสอาดโดยตู้รศัพท์ทำไมมือเกรงเตตาสำคัญเกยกตู้รศัพท์นึกเตปราเทอร์ไว้เตบรรโจไว้คลาปนอแต่มนุษย์ได้ยกทอดังคนจีเล็กมวยขนมจีบดทุกเกมีลอยก็เกยกลอยนุกเตปราขนมพิษดังคนจีประโยชน์ดอนเนดัดเตยทุกเกมีลานก็ปราลานนุกจีประโยชน์ดอนเนดัดเตยทุกเกมีจำแนกดังก็ปราจำแนกดังนุกขนมพิษดังคนจีประโยชน์ดอนเนดัดเตยจีดาวละพระพุทธกรุพระองค์บ้านมันซอประทอดอยยืงรอขเนียอ่อยโซธาเนโมไตเสพระเพกวิโตพระอรหัตโตพระสัมมาสัมพุทธไตเส
ហើយព្រះកៅនិគមនោក៏បានបន្សល់ព្រះធម៌មួយគាថាទៀតថាអ្នកមោសិតិព្រះភគវិតោព្រះអរហតោព្រះសម្មាសម្ពុទ្ធោព្រះគុណកែវជាព្រះធិរាជស្ត្រីមានតួនាទីធំណាស់ទាំងនៅក្នុងផ្លូវលោកីនិងក្នុងផ្លូវសាសនាហេតុនេះហើយជួយយើងបញ្ឈប់ទង្វើមិនឲ្យតម្លៃដល់ពួកគាត់និងការមើងងាយលើពួកគាត់បន្តទៀតទៅហើយម្យ៉ាងទៀតស្ត្រីខ្លួនឯងផ្ទាល់នោះក៏មិនត្រូវធ្វើអ្វីដែលនាំឲ្យគេមើងងាយនោះដែរឧទាហរណ៍ស្ត្រីខ្លះខំបង្ហាញគេខ្មាស់របស់ខ្លួនហួសហេតុដើម្បីដូរយកភាពល្បីពេលនេះអ្នកល្បីមែនមានមនុស្សស្រឡាញ់មែនមានមនុស្សពេញចិត្តមែនតែ20ឆ្នាំក្រោយមកពេលកូនរបស់អ្នកបាក់មើលរូបទាំងនោះតើអ្នកមិនខ្មាស់កូនរបស់អ្នកទេឬចុះចៅរបស់អ្នកមាតាបិតារបស់អ្នកបើឃើញហើយតើគាត់ខ្មាស់គេទេចូលប្រយ័ត្នពីការថតរូបនិងវីដេអូទាំងនោះព្រោះវាមិនបាត់បង់ងាយៗនោះទេវានឹងនៅរាប់រយឆ្នាំទៅមុខយើងគួរតែដាស់តឿនគ្នាឡើងអ្នកណាមានបងប្អូនជាស្ត្រីជួយដាស់តឿនគាត់ទៅអ្នកណាមានកូនស្រីក៏ដាស់តឿនគាត់ទៅទម្រាំដល់សាសនាព្រះពុទ្ធស្ត្រីបានលើកមកវិញស្ត្រីទាំងអស់នឹងបានចូលមកលុបបួសរៀនសូត្រវិជ្ជាស្ត្រីដោយសម័យខ្មែររុងរឿងនាសម័យដើមជាថ្មីម្ដងទៀតស្ត្រីដែលបានចូលមកលុបបួសរៀនទទួលបាននូវការគោរពមានវិជ្ជាពេញខ្លួនមានចរិយាសម្បត្តិថ្លៃថ្នូរជាសម្ពុតក្នុងផ្នត់ជាស្ត្រីបវរភពផង់ក្លិនក្រអូបសាយជាទីពេញចិត្តដល់សារធុជនទាំងពួងការរក្សាបាននូវតម្លៃជាស្ត្រីខ្មែរដ៏ល្អឯកនោះហើយជាហេតុដែលនាំឲ្យកូនចៅដែលកើតចេញពីព្រះនាងមកនឹងក្លាយជាអ្នកប្រាជ្ញជាកូនកតញ្ញូជាកូនដែលដើរតាមគន្លងធម៌ជាកូនដែលរស់នៅក្នុងភាពសុចរិតទៀងត្រង់និងប្រកាន់តែកុសលធម៌ពួកកុលបុត្រកុលធីតាទាំងនោះហើយដែលនឹងនាំឲ្យជាតិមាតុភូមិមានភាពរីកចម្រើនមានសុភមង្គលថ្កុំថ្កើងរុងរឿងទៅបានផ្ទុយមកវិញស្ត្រីដែលនាំមកនៅភាពអាម៉ាស់ដល់ខ្លួនជាស្ត្រីខូចស្ត្រីដែលបាត់បង់ព្រហ្មចារីយ៍មុនរៀបការស្ត្រីបែកស្លុយស្ត្រីអកតញ្ញូចំពោះមេដាបេដាស្ត្រីរត់ស៊ីផ្លូវភេទស្ត្រីអាភិស្ត្រីអន់ចរិតស្ត្រីដែលប្រព្រឹត្តទង្វើថប់ទាបទាំងឡាយនឹងប្រសូតបានតែបុតថប់ទាបបុតដេរិឆានចោលលួចចោលប្លន់បុតអកតញ្ញូបុតដែលខូចបុតដែលរឹងចចេះបុតបំផ្លាញបុតដែលពោពេញទៅដោយភ្លឹងកំហឹងបុតដែលកើតមកដើម្បីបំផ្លាញនិងជាបុតដែលប្រព្រឹត្តតែអំពើអកុសលធម៌ជាដើមពួកគេទាំងនោះហើយដែលនឹងដឹកនាំជាតិមាតុភូមិឲ្យវិនាសធ្លាក់ចូលក្នុងអំពើអយុត្តិធម៌ពុករលួយលបែងស៊ីសងស៊ីផឹករាំកំសាន្តអសន្តិសុខឆក់ប្លន់គ្មានរដំគតិលួចជាតិមាតុភូមិនិងនាំមកនៅភាពអពមង្គលផងដែរបើចង់ដោះស្រាយអ្វីមួយត្រូវទៅរកដើមហេតុដំបូងរបស់វាជាមុនសិនរួចហើយសឹមដោះស្រាយដំណាក់កាលបន្តបន្ទាប់ទៀតលុះយើងបានដាំបង្គោលនៃការលើកតម្លៃស្ត្រីស្របតាមសាសនាព្រះកោណនិគមនោរួចហើយទើបដេញទៅដោះស្រាយដល់ការអប់រំដល់កុលបុត្រកុលធីតាឲ្យមានចំណេះដឹងនិងជំនាញបន្តការបង្កើតធនធានមនុស្សការពង្រឹងសេដ្ឋកិច្ចប្រជាពលរដ្ឋការបង្កើតការងារគ្រប់វិស័យការកែប្រែការគ្រប់គ្រងនិងរចនាសម្ព័ន្ធនិងការបង្កើនការអភិវឌ្ឍផ្សេងៗបន្តទៀតជាតិរបស់យើងត្រូវការអ្នកគិតគូរពីប្រទេសជាតិជាច្រើនរូបហើយក្នុងចំណោមច្រើនរូបនោះគឺខ្វះអ្នកមិនបានឡើយបើឃើញថាអ្វីមួយប្រឡាក់ហើយគួរជួយគ្នាដុសខាត់ឲ្យស្អាតឡើងតើអ្នកណាគួរធ្វើរឿងនេះគឺអ្នកបើអ្នកមិនគិតគ្មានអ្នកណាមកគិតឲ្យនោះទេបើអ្នកមិនធ្វើក៏គ្មានអ្នកណាមកធ្វើឲ្យដែរហើយបើអ្នកមិនផ្ដើមក៏គ្មានអ្នកណាមកផ្ដើមនោះដែរតើគួរធ្វើវានៅពេលណាគឺចាប់ពីពេលឥឡូវនេះហើយបើមិនធ្វើចំនួនយើងតើយើងទុកចិត្តថាកូនចៅចំនួនក្រោយនឹងធ្វើដែរឬទេជាចុងក្រោយសូមចងចាំថាអតីតកាលកន្លងផុតបាត់ទៅជារឿងកែមិនបានមែនតែយើងអាចតែអនាគតរបស់យើងបានចាប់ពីវិនាទីនេះតទៅរហូតដល់កប់ចូលទៅក្នុងដីវិញនោះទើបអស់ភារកិច្ចរបស់យើងសារធុរៈសារធុរៈសារធុរៈ